សូមថ្វាយបង្គំមក
ំសំបងកុំពួងដាងធំព្រះសង្ឃមកទាំងក្រុមសំរួមជាតៃរនគួរក៏រំជាម្លំត្រជាអង្គនៃលកាព្រះរូបព្រះធាននៃបានលេចទាំងដំមិន
មានជាប់កម្មណាមួយចិត្តស្លាប់បានគិតព្រួយអាចារ្យជួយយងមិនរួយទីពីផ្លូវកាន់តាគូត្រអាចចិត្តកាន់គួយធ្វើទានសិលតិចទួយកុំឲ្យខូចកម្មាមបត់ហេរេអត់តាមបាំងជួយពីភាងរើសាគន់ត្រូវតាមសិក្ខាបន់កុំឲ្យផ្លន់ខូចសីលានេះហៅថាធម៌មនុស្សក៏ស្រីប្រងរារូបាឲ្យខំថែរក្សាកុំឲ្យខូចបាត់រូបចាំងទីបីគូស្នេហាជាទេវតាប្រសើរណាស់បារម្ភភូមិឲ្យច្បាស់មាន6ជាខាងលើពីកាលនៅជាមនុស្សទោះស្រីប្រងគេបានធ្វើកម្មយ៉ាងជាអំពើខាងកុសល5ប្រការដល់ស្លាប់បានទៅកើតយកកំណើតជាទេវតាសោយសំគ្រប់ប្រការកាត់អាហារផលផងឯងព្រមទាំងទីសេនាគ្រឿងស្លៀកពាក់គ្រប់កន្លែងមាប្រាណថ្មីចេញចែងរូបក៏ខែងរែងសង្ហាទី4នៅឋានព្រំគូនិយមគ្រប់អាត្មាឋានណូពួកអាចារ្យផុតទេវតាល្អប្រពៃឋានណូមានប្រាគាត់លោកកំណត់ត្រឹមមួយភ័យអន្តុងរោគាវ័យតាំងព្រះតីចម្រើនឈានសូមបីគ្រឿងអាហារបរិភោគដែរក៏មិនមានចំអែតដោយអង្គឈានមានបីទេជាប្រក្រតីពីកាលនៅជាមនុស្សចិត្តគេលោទាំងប្រស្រីលាងកម្មក្នុងលោកីកិនកប់បីក៏សាងប្រាណដើរស្វែងរកអាចារ្យជាសាស្តាយ៉ាងចំណានរៀនធម៌ព្រះកម្មដ្ឋានចប់អង្គឈានវាសី5មិនលះបង្វេរយ៉ាងតាំងធូរាងតាំបន្តាំព្រះពុទ្ធក៏ចំណាំដោយឥរិយាបថទាំង4ដេកដើរចូលអង្គុយមិនងប់ងុយឲ្យភ្លែងខ្លួនភាវនាដោយខ្ជាប់ខ្ជួនគឺតាំងខ្លួនជាមែនខ្ញុំដល់ពេលអសង្ខាមានផលឡាជួយអប់រំទៅកាលក្នុងឋានព្រំអត់មានព្រួយដោយហេតុអ្វីទី5ទៅនាំពៀនផ្លូវនេះមានអង្គ8សម្រាប់ជនប្រស្រីក្នុងលោកីយ៍យ៉ាងនេះណាមានចិត្តធុញនឿយណាយមិនសប្បាយក្នុងសង្ខាការស្លាប់រារូបាអត់អ្នកណាជាវៀងបានមានតែឋានេះឯងជាកន្លែងសុខសែនខ្សាន្តព្រះពុទ្ធទាំងប៉ុន្មានបានសំដែងចែង5ច្បាស់ឋានលោកគ្មានកំណត់មិនដែលកើតមានឈឺចាស់ផុតទុក្ខរួចស្រឡាំងស្លាប់មិនចុយចូលមិនដល់អ្នករូអ្នកឯណាចា
ងប្រាថ្នាយកមគ្គផលឲ្យរកឧបាយកលលិកិលេក្នុងលោកីឲ្យដើរតាមផ្លូវត្រង់ប្រកបអង្គមាន8ឲ្យលះសិលលោកីក៏បីកាន់លោកន្តរង្គឲ្យមានធម៌ហេរេងនិងសតិសម្បញ្ញាឲ្យកាន់ធម៌ត្រជាទៅបានមានផល8ខ្ញុំសូមតែជាច្បាប់ទូមាន5ជនប្រស្រី5បែបសង្ខេបផ្លេកគខ3ពិចារណាកុំឲ្យភ័ន្តច្រឡំបំណាច់ខំកាន់សាសនាឲ្យច្បាស់ផ្លូវនេះណាតាមបរិការថាមាន5សូមឲ្យពុទ្ធទេវតាថែរក្សារៀងរាល់ឆ្នាំកុំ3មើលបំណាំឲ្យបានសុខសពកាលអងសូមវន្ទានៅព្រះជាអ្នកមានទាំង5ព្រះអង្គសូមយាងបារមីម្ចាស់ថ្លៃមកគង់នៅនាកំឡងទីឋាននេះណាព្រះកកសន្ធោកោនាគមនោព្រះកាសបោសមណង្គតំបរមពុទ្ធោព្រះមេត្តាយោពុទ្ធិសន្ធ្លៃព្រមទាំងព្រះធម៌ជ្រាលជ្រៅបវរប្រសាពេជ្រក្រៃ84,000ធម្មខណ្ឌីនៃរបស់ជនស្រីទីតេរអង្គព្រមទាំងព្រះសង្ឃប្រសាសិលត្រង់ជាបុណ្យព្រះពុទ្ធលះកតណ្ហាប្រសាបំផុតខ្ញុំសូមលំអិនកាយវាចាចិត្តដោយតេជៈខ្ញុំលើខានប្រណមព្រះត្រៃរតនាសូមកំចាត់បងសត្វត្រូវនានាទុងសោករគាវិនាទៅអងអិមេហេតិបធុបាទិសង្ការេពន្ធំធម្មំសង្ឃំអភិបោជយាមិមេតំបេតាទិនានគុណវន្តានញ្ចមៃហញ្ចតិខរន្តំព្រះករុណាសូមបុជជាចំពោះនៅព្រះពន្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានទាននិងធូបជាដើមនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីមានគុណទាំងឡាយមានមេត្តាបេតាជាដើមផងដល់ខ្ញុំព្រះករុណាផងអង្គាជាអង្វែងទៅអង្គនមោតស្សភិក្ខវេតោអរហតោសម្មាស
មន្តសព្ភកវតោអរហតោសម្មាសម្ពុទ្ធាសារីកិរិយានមសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដំមានព្រះភ័ក្រអំណរព្រះអង្គជាព្រះអរហន្តប្រសើរត្រង់ត្រាដឹងនៅញ័យយត្តាទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយយោសិនិសិនោវរពតិមោលេមិរង្សសេនំមហតំវិជ័យយោសម្ពុទ្ធិមេកៃចេអនន្តមេណោលោកន្តមតំបណមមិពុទ្ធំព្រះសម្មាសម្ពុទ្ធអង្គឯណាទ្រង់គង់ចម្រើននៅព្រះអានាបាណសតិកម្មដ្ឋានរតនបល្ល័ង្គក្រមលំពោធិប្រាង្គដ៏ប្រសើរបានចែងនៅមេរៀតិរិយព្រមទាំងសេនាដ៏ច្រើនហើយទ្រង់ត្រាដឹងសម្មាសម្ពុទ្ធិញ្ញាណមានប្រាជ្ញារកទីបំផានគ្មានព្រះអង្គប្រសើរជាងសត្វលោកខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនោះដោយគោរពយេចពុទ្ធាអតីតាចយេចពុទ្ធាអនាគតាបាយចំបញ្ញាចយេពុទ្ធាអហង្វន្តិមិសម្ពតិព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាជាព្រះពុទ្ធនិព្វានកន្លងទៅហើយក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលនឹងបានត្រាជាព្រះពុទ្ធក្នុងកាលខាងមុខក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាយជាព្រះពុទ្ធក្នុងផានចកម្មនៃក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយនៅក្រុមកាលទាំងពួងអិតិបិសោភគៈវាអរហង្គព្រះដំមានព្រះភ័ក្រអង្គនោះត្រង់ព្រះនាមថាអរហង្គព្រោះព្រះអង្គឆ្ងាយចាកសង្សារពលគឺកិលេសព្រមទាំងវាសនាគឺកាយបយោគនិងវចីបយោគសម្មាសម្ពន្ធោត្រង់ព្រះនាម
មថាសម្មាសម្ពុទ្ធព្រោះព្រះអង្គត្រាស់ដឹងនៅញាញាធម៌ទាំងពួងដោយប្រប្រែងចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយវៃជាចរណសម្បន្នត្រង់ព្រះនាមថាវៃជាចរណសម្បន្នព្រោះព្រះអង្គបរិបូរណ៍ដោយវៃជា3និងវៃជា8និងចរណដល់5សកតត្រង់ព្រះនាមថាសកតព្រោះព្រះអង្គមានដំណើរល្អយាងទៅកាន់សន្តិរដ្ឋានគឺអមតមហានិព្វានលោកវិទូត្រង់ព្រះនាមថាលោកវិទូព្រោះព្រះអង្គជ្រាបបាននៅត្រៃលោកអនន្តរោត្រង់ព្រះនាមថាអនន្តរោព្រោះព្រះអង្គប្រសាទដោយសីលាទីគុណរោគបុគ្គលណាមួយស្មើគ្មានបរិសទ្ធមសារថេត្រង់ព្រះនាមថាបរិសទ្ធមសារថេព្រោះព្រះអង្គជាអ្នកទូនមាននៅបរិសទ្ធដែលមានឧបនិស្ស័យគួរនឹងទូនមានបានសន្តាទេវមនុស្សានំត្រង់ព្រះនាមថាសន្តាទេវមនុស្សានំព្រោះព្រះអង្គជាសាស្តាចារ្យនៃទេវតានិងមនុស្សទាំងឡាយពន្ធោត្រង់ព្រះនាមថាពន្ធោព្រោះព្រះអង្គត្រាស់ដឹងនៅចតុរាហិយសច្ចហើយញ៉ាំងនដតីឲ្យត្រាស់ដឹងផងភគវៈត្រង់ព្រះនាមថាភគវៈព្រោះព្រះអង្គមានដំណើរទៅកាន់ត្រៃភូមិខ្ជាចោលហើយគឺថាព្រះអង្គមិនត្រឡប់កើតទៀតឡើយនន្ធិមេសរណង្អញ្ញង វត្ថុតតិជាទីបង្កេរលក្ខណៃខ្ញុំព្រះករុណាមិនមានឡើយ ពន្ធុមេសរណង្វរង្គមានតែព្រះពន្ធជាម្ចាស់ជាទីបង្កេរលក្ខណៃប្រសាររបស់ខ្ញុំព្រះករុណាតេណសាយវៃចេណហានទុមេចយមង្គលំសូមសិរីសួស្តីចយមង្គលចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពលនៅពាស័យចនេអន្តមង្គលវន្តិហំបាតបង្គសុងវរន្តមង្គលខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅល្អទូលីព្រះបាទនៃព្រះសម្មាសម្ពុទ្ធប្រសាទពងពួរដោយអវយវៈដ៏អត់ដំគឺត្បូងវន្ធិយោខលិតោទុសោទុអណាដែលខ្ញុំព្រះករុណាធ្វើឲ្យផ្លាំងផ្លាត់ហើយក្នុងព្រះពុទ្ធជាម្ចាស់ពន្ធោខមតតាំងមមាំងសូមព្រះពុទ្ធជាម្ចាស់អត់នៅទូនដល់ខ្ញុំព្រះករុណាអន្តង
កិការិយបថយនេនងមកខំបវេសាយឧជួយចមគធម្មអយងសន្តិការោបណៃតោនៃយានិកោតាំងបណមាមិធម្មំព្រះសត្ថធម្មអិនជាធម៌ប្រកបដោយអង្គ8ប្រការជាគន្លងដំណើរនៃព្រះអរិយបុគ្គលជាម្ចាស់ជាផ្លូវដ៏ត្រង់ក្នុងកិរិយាញាណជួនដែលប្រាថ្នានៅព្រះនាមពៀនឲ្យចូលទៅកាន់ព្រះនាមពៀនបានព្រះធម៌នៃជាធម៌ធ្វើឲ្យត្រជាក់រងាប់បងនៅផ្លាំងតំផ្លាំងទីឡៃជាធម៌ដ៏អត់ដំជាគុណញ៉ាំងសានឲ្យចេញចាសង្សារតំខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសានធម្មនោះដៃគោរពយេចៈធម្មាអតីតាចៈយេចៈធម្មាអនាគតាបច្ចុប្បន្នាចៈយេធម្មាអហង្វន្តិអមិសម្ពតិព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធពៀនកន្លងទៅឲ្យក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងមានមកក្នុងកាលខាងមុខក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធត្រង់ព្រះតសថានតំក្នុងកាលសំថ្ងៃនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ទាំងឡាយនោះក្រុមកាលទាំងពួងសវៈខាតោភគ្គវៈតាធម្មោព្រះបរិយត្តិធម៌គឺព្រះត្រៃបិដោយជាធម៌គឺព្រះធម្មមានព្រះភ័ក្ត្រត្រង់ត្រាសំដែងឲ្យដោយល្អធម្មោប្រណបលោកន្តរធម៌មាន9ប្រការគឺមាន4ផល4និព្វាន1សន្តានធិកោជាធម៌គឺព្រះអរិយបុគ្គលទាំងពួងដឹងបានឃើញបានដោយបច្ចវវេខណញ្ញាណគឺថានឹងបានដឹងដោយស្ដាប់ដោយជឿបុគ្គលដតៃនោះនោះក៏តេគឺឃើញច្បាស់ដោយខ្លួនឯងកាលិកោជាធម៌ឲ្យនៅផលមិនរងចាំកាលគឺថាកាលបើព្រះអរិយមគ្គកើតឡើងហើយព្រះអរិយផលក៏កើតក្នុងលំដាប់គ្នាមិនបានយឺតយូរឡើយឯបាសិកោជាធម៌គួរដល់ឯបាសវិធីគឺថាបើព្រះអរិយបុគ្គលដែលបានសម្រេចមគ្គផលហើយក៏គួរនឹងហៅបុគ្គលដ៏
ីឲ្យចូលមកមើលបានអបនិយកោជាធម៌គឺព្រះអរិយបង្គោលគប្បីបងអានចូលមកតោងក្នុងខ្លួនហើយអំណាចនៃភវនាបច្ចតតាំងវេទិតាពោវញ្ញោហើយជាធម៌គឺអ្នកប្រាជ្ញាទាំងឡាយមានអខតតាញ្ញោបុគ្គលជាដើមគប្បីដឹងគប្បីឃើញច្បាស់ក្នុងចិត្តនៃខ្លួនណន្ថិមេសរណំអញ្ញំវត្ថុតតីជាទីពឹងទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយធម្មោមេសរណំវរំមានតែព្រះធម៌ជាម្ចាស់ជាទីពឹងទីរលឹកដ៏ប្រសើររបស់ខ្ញុំព្រះករុណាអេតនសច្ចវៃចេណហន្តមេជាយមេអង្គលង្គសូមសេរីសួស្តីជាយមនាងគួចោមមានដល់ខ្ញុំព្រះករុណាដោយកិរិយាពលនៅព្រះសច្ចៈនេអន្តមង្គេនវន្តេហំធម្មិញចតុវិធាំងវរំខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះធម៌ដ៏ប្រសើរមានពីរប្រការគឺព្រះបរិយត្តិធម៌និងព្រះនិព្វានលោកន្តរធម៌ដោយអវិជ្ជាដ៏អន្តំគឺត្បូងធម្មេយោខលិតាទុសាទុអនាតាខ្ញុំព្រះករុណាធ្វើឲ្យផ្លាំងផ្លាតហើយក្នុងព្រះធម៌ជាម្ចាស់ធម្មខមតតាមិមាំងសូមព្រះធម៌ជាម្ចាស់អត់នៅទនោដល់ខ្ញុំព្រះករុណាសង្ឃោវិសុទ្ធោវរតាខេណៃយោសន្តន្ត្រិយោសាពមលាបហេណោណេហេណេកេសមាធិបាតោអនាសវោតាំងបណមាមិសង្ឃំព្រះអរិយសង្ឃឯណាដល់បរិសន្ធវិស័យជាតាខណៃយបគ្គលដល់ប្រសាមានអន្ត្រីរងអបហើយមានបន្ទិលគឺរាគាចិត្តកលែទាំងពួងមិនសានបងហើយជាប្រសាងដល់ហើយនៅកិរិយាសម្រេចដោយគុណទាំងឡាយដោយច្រើនជាប្រសាងមានអាសវៈធម៌មិនមានគឺថាជាប្រខៃណាស្រមខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះអរិយសង្ឃនោះដោយគោរពយេចៈសង្ឃាអតីតាចៈយេចៈសង្ឃាអនាគតាបច្ចុប្បន្នាចៈយេសង្ឃាអហង្វន្តិមិសម្បទាព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលកន្លងទៅហើយក្តីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃនឹងបានសម្រេចមគ្គនិងផលក្នុងកាលខាងមុខក្តីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលក្នុងកាលជាបច្ចុប្បន្ននៃក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះ
ระสังทั้งหลายนอกกรมการทั้งปวงสุปฏิปันโนภิกขุเวตาสาวกสังโฆพระสังฆ์ชีสาวกในพระธรรมเรียนพระเพียรโลกปฏิบัติให้ได้ประเพณีคือปฏิบัติตามคนลองพระนับประลองกัณฑรทวารอุจุปฏิปันโนภิกขุเวตาสาวกสังโฆพระสังฆ์ชีสาวกในพระธรรมเรียนพระเพียรโลกปฏิบัติโดยตรังคือปฏิบัติเชี่ยมัยชมปฏิปติเนยยะปฏิปันโนภิกขุเวตาสาวกสังโฆพระสังฆ์เชี่ยสาวกในพระธรรมเมียนพระเพียรโลกปฏิบัติตามไปตราดังนำพระนันเปลี่ยนเชี่ยทางสามพอดจะตัวแต่ปวงสามัยจะปฏิปันโนภิกขุเวตาสาวกสังโฆพระสังฆ์เชี่ยสาวกในพระธรรมเมียนพระเพียรโลกปฏิบัติดัสังกัวดัสสามัยจะกรรมคือปฏิบัติกัวดัสสมาธิปัญญายติจังจัตตาริปุริสยุคีพระสังฆ์อนาปารับเชี่ยกูในบุรุษทั้งหลายเมียนบุญกูคือพระสังฆ์ดาลพันสำไรនៅសោតាបតិមេតនិងសោតាបតិផលជាគូមួយសកតិយគិមិមេតនិងសកតិយគិមិផលជាគូមួយអនាគិមិមេតនិងអនាគិមិផលជាគូមួយអរហត្តមេតនិងអរហត្តផលជាគូមួយអន្តបុរិសពង្គលាបារោបរៀងជាបរមបុគ្គលមាន8គឺព្រះសង្ឃដែលបានសម្រេចនៅសោតាបតិមគ្គមួយសោតាបតិផលមួយសកតិយគិមិមគ្គមួយសកតិយគិមិផលមួយអនាគិមិមគ្គមួយអនាគិមិផលមួយអរហត្តមគ្គមួយអរហត្តផលមួយអេសភិកវតោសាវកសង្ឃោព្រះសង្ឃទាំងនោះជាសង្ឃសាវកនៃព្រះធម្មានព្រះភិយអាហុណៃយោលោកុទទួលនៃចតុបច្ច័យដែលបុគ្គលឧទ្ទិសចំពោះអ្នកមានសិលហើយនាំមកអំពីចម្ងាយបង្អន់ចូលមកបូជាបាហុណៃយោលោកុទទួលនៅអាកន្តុកទានគឺទានដែលបុគ្គលតាតែងតាមបញ្ញាទាំងម៉ាត់ដែលមកអំពីទើបផ្សេងផ្សេងហើយបង្អន់ចូលមកបូជាតាគណៃយោលោកុទទួលនៅទានដែលបុគ្គលជឿនៅកម្មនិងផលនៃកម្មហើយបូជាអញ្ចលិករណៃយោលោកុដល់អញ្ចលិកម្មដែលសាធ្វើលោកគ្រប់បីធ្វើអនុត្តរំពុញ្ញាខេតាំងលោកាសាលោកជាពុញ្ញខេតគឺជាទីដល់ឡើងនៃពុយគឺបណ្ណៃសាធ្វើលោកគ្រប់ខេតដតីក្រៃលែងជាងគ្មាននត្ថិមេសរណង្អញ្ញង វត្ថុតតីជាទីពឹងទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយ សង្ឃោមេសរណង្វរង្គមាន
ជាម្ចាស់ជាទីពឹងទីរលឹងដល់ប្រសាររបស់ខ្ញុំព្រះករុណាអេតេនសៃចវៃចេណហំទុមេជាយមង្គលាំងសូមសិរីសួស្តីជាយមង្គលចោមមានដល់ខ្ញុំព្រះករុណាដោយកិរិយាពលនៅពាសាចនេអន្តមង្គេណវន្តេហង្សង្ខាញ់ចតុវិធោតមង្គខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះសង្ឃដ៏ប្រសើរមានពីរប្រការគឺសមតិសង្ឃនិងអរិយសង្ឃដោយអវយវៈដ៏អត់ដំគឺត្បូងសង្ឃេយោខលិតោទុសោតោអនាតោខ្ញុំព្រះករុណាធ្វើឲ្យផ្លាំងផ្លាតហើយក្នុងព្រះសង្ឃជាម្ចាស់សង្ឃោធម្មតុតាំងនិងបាំងសូមព្រះសង្ឃជាម្ចាស់អត់ណាតោណោដល់ខ្ញុំព្រះករុណាយោកម្បកោដីហេបេអាបមៃយ៉ាងកាលង្ការន្តោអតិតង្ការានិខេតង្កតោលកហេតាយនេធានៈមោមហាករណិកាសត្តាសំព្រះពុញ្ញជាទីពឹងជាពុំនឹងសព្វសន្តាព្រះអង្គកែប្រាថ្នាធ្វើកសាងអង្គការយុរតដោយកោតកម្បាចន្ទករណីហូកិនគូបានត្រាជាសំពញ្ញូត្រាជាគ្រូលោកភូមិឋានធ្វើកម្មជាកំរមនុស្សឯកត្រាពុំបានតោកយ៉ាលំបាកប្រានព្រោះប្រយោជន៍ដល់សំសានខ្ញុំសូមអនសេរសាចិត្តប្រាថ្នាបង្គំទ្វាន់ព្រះពុណ្យករណាសានដូចជាទីពឹងសំកាលអសម្ពន្ធាំងពន្ធនិសេវិតាំងយ៉ាងភវៈភវៈអង្គៃឆតិជីវៈលោកោនៈមោអវេជាតិកលៃសច្ចាលង្គវិនថាំងសេណោធម្មវរាសត្តាសាសន្តែងកាត់ស្លាមបងប្រចំណងកម្មជាគុលហើយវល់វល់អន្តរក្នុងភពតូចនិងភពធំហេតុតែមិនដឹងធัวជាម្ចាស់ល្អសាទសង្ឃំគឺព្រះពុទ្ធសែបសំចិត្តខ្ញុំសូមណមាសការនៅធัวប្របីពេទ្យមិសិសន្នោះឯណាកាន់បងនៅអវិជ្ជាគឺបណ្ដាញកិលាហើយគុណេហិយោសីលសមាធិបញ្ញាវិមន្តញ្ញាណបពុទ្ធិហិយន្តោខេតេញជានិណាំកុសលាធិកានាំតមរិយសង្ឃាំងសិរសានិមៀមិព្រះសង្ឃអង្គសាវៈមានសង្វរសទ្ធាត្រង់កប់ដោយគុណសិលត្រង់គឺសមាធិបញ្ញានិងវិមន្តញ្ញាណកិលេសគ្មានក្នុងអាត្មាជាបញ្ញាខេតាជន់ត្រូវកាជាកុសលខ្ញុំសូមអនសេរសីដល់ព្រះរិយា
បងគាល់ជាបុណ្យព្រះទោសពួរជាមង្គលដ៏សំសាន់អេជាវមៃចន្ទនមាសន័យយ៉ាងនមាសមានរតនាតយ៉ាងយ៉ាងបញ្ញាភិសានទាំងវិបលំអលន្តំតាសានុភាវេណហតន្តរាយោខ្ញុំសូមនមាសការថាថាអនសេរសីបង្គំគុណទាំងបៃកុលលំត្រៃលោកាសូមបន់កងកសលឲ្យបានដល់យើងខ្ញុំណាពេញពោស្មាធិរិយរិទ្ធិរសាធំទូលាយសូមឲ្យកំចាត់បងអបិមង្គលទាំងឡាយឲ្យជាចិញ្ចាឆ្ងាយក្រែអន្តរាយកំបីមានដោយកំឡាំងអនុភាពញ្ញាលៀមជាប្រធានកងបុណ្យរិស័យមានសម្បានសានកំមានមួដោយគុណនមស្ការត្រៃរតនាប្រសើរពួរសូមអានិសង្ឃនៅដាក់ដល់ឋានៈពីណងវន្តាមិចេតយ៉ាងសំពាងសំពាឋានេសពតេធិតាំងសារីរកធិតមហាពុទ្ធំពុទ្ធរូបំសកលំសតិខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមអាចារ្យដៃព្រមទាំងប្រសារីរកធិនៃព្រះពុទ្ធនឹងមហាពុទ្ធេប្រងដែលគុណនឹងដៃលំអន់លំអានចិត្តបរិសុទ្ធលកំបាំងអញ្ជាលីនឹងព្រះពុទ្ធរូបតំណាងអង្គព្រះមូនីដែលឋិតនៅក្រោមទេឋាននានុទាំងអស់ដោយដៃជានៃគុណព្រះមានបានប្រសើរពួរដែលតែងតែរំលោះរំដោះតំភ័យអន្តរាយសូមឲ្យខ្ញុំបានសង្ឃាចតុកផងទាំងឡាយសន្តើទុចិនឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមទន់ព្រះអរិយយមេត្រីថ្វាយវេសិនសូមបានឃើញធម៌ពេញសំដូចចិត្តប្រាថ្នាខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ28ព្រះអង្គផង12000ព្រះអង្គផង500000ព្រះអង្គផងដោយត្បូងរបស់ខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ55ព្រះអង្គផង24000ព្រះអង្គផង10000000ព្រះអង្គផងដោយត្បូងរបស់ខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ109ព្រះអង្គផង48000ព្រះអង្គផង10000000ព្រះអង្គផងដោយត្បូងរបស់ខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ផងនៅព្រះសង្ឃផងរបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយ
យគោរពដោយអនុភាពនៃកិរិយាណាមាសកាថ្វាយបង្គំសូមឲ្យកំចាត់បងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអនេកជោឲ្យវិនាសទៅកំបីមានសេសឡាយតេរៃធិតិមតិតេជោជាយសន្ធិមហានធិមហាគុណាបរិមិតបញ្ញាធិការៈសសាបន្តរាយនិវៀរណសម្មាថាសភិក្ខវតោអរហតោសម្មាសម្ពន្ធាសព្វត្តង សមហាបុរិសលក្ខណានុភាវេនឲ្យអានុភាពនៃមហាបុរិសលក្ខណា32ប្រការនៃព្រះតមានព្រះភាជាព្រះអរហន្តប្រសាទទ្រង់ត្រាស់ដឹងនៅញាយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គទ្រង់មានបញ្ញាធិការនឹងកំណត់មិនបានដោយរិន្ទធម្មនិងគុណធម្មដ៏សម្រេចដោយសេរីដោយបញ្ញាជាគ្រឿងតម្កល់មាំដោយបញ្ញាជាគ្រឿងដឹងដោយដីជាដោយជ័យជំនះព្រះអង្គអាចក្នុងកិរិយាខ្វាត់បងនៅអន្តរាយក្រំយ៉ាងអសិជានុជិញ្ជនានុភាវេនាដោយអនុភាពនៃអនុជិញ្ជន80អត្ថតរសតតមាំងកលានុភាវេនាដោយអនុភាពនៃមង្គល108ឆាបនរង្សាភាវេនាដោយអនុភាពនៃរស្មីមានពណ៌6កេតុមាលានុភាវេនាដោយអនុភាពនៃព្រះកេតុមាលាទេសបារមិតានុភាវេនាដោយអនុភាពនៃបារមីតានទេសឧបបារមិតានុភាវេនាដោយអនុភាពនៃឧបបារមីតានទេសបរមត្ថបារមិតានុភាវេនាដោយអនុភាពនៃបរមត្ថបារមីតានសីលសមាធិបញ្ញានុភាវេនាដោយអនុភាពនៃសិលសមាធិបញ្ញានៃព្រះអង្គពន្ធានុភាវេនាដោយអនុភាពនៃព្រះពុទ្ធធម្មានុភាវេនាដោយអនុភាពនៃព្រះធម៌សង្ឃានុភាវេនាដោយអនុភាពនៃព្រះសង្ឃនៃជានុភាវេនាដោយអនុភាពនៃតេជៈអន្តានុភាវេនាដោយអនុភាពនៃរន្ធពលានុភាវេនាដោយអនុភាពនៃកម្លាំងញាយធម្មានុភាវេនាដោយអនុភាពនៃញាយធម៌ចតុរាសីទេសហសទ្ធម្មកន្ធានុភាវេនាដោយអនុភាពនៃព្រះធម្មកាន8ម
ានពួនពាន់នៅលោកកតរធម្មានុភាវេនៈដោយអនុភាពនៃលោកកន្តរធម៌9អដ្ឋង្គិកមគ្គានុភាវេនៈដោយអនុភាពនៃព្រះអរិយមគ្គមានអង្គ8អត្តសម្មាបញ្ញានុភាវេនៈដោយអនុភាពនៃសម្មាបញ្ញ8ចលភញ្ញាភាវេនៈដោយអនុភាពនៃអភញ្ញា6ចតុស័យចញ្ញាណានុភាវេនៈដោយអនុភាពនៃស័យចញ្ញា4សតលញ្ញាណានុភាវេនៈដោយអនុភាពនៃពលញ្ញា10សពញ្ញតញ្ញាណានុភាវេនៈដោយអនុភាពនៃសពញ្ញតញ្ញាមេត្តាករុណាមុទិតាឧបេក្ខាភាវេនៈដោយអនុភាពនៃមេត្តាករុណាមុទិតាឧបេក្ខាសពពបរន្តានុភាវេនៈដោយអនុភាពនៃព្រះបរន្តទាំងពួងរតនតយសរណាភាវេនៈដោយអនុភាពនៃកិរិយារលឹកដល់ព្រះរតនត្រៃទុយហង្សាប្រោកសោកបាទវតោខតោមនាសបាយាសាវិនាសន្តោរោគសោកបត្រំទុកតោមនោនិងឧបាយាសាទាំងពួងរបស់អ្នកចូលវិញ្ញាបត្តិទៅសព្វអន្តរាយាពវិនាសន្តោសេចក្តីអន្តរាយទាំងពួងរបស់អ្នកចូលវិញ្ញាបត្តិទៅសព្វសង្ខាបតុយហង្សមេចន្ទោសេចក្តីត្រិរិគ្រប់យ៉ាងរបស់អ្នកចូលសម្រេចដល់អតិខ្យាយុកាតុយហង្សហន្តោភាវៈជាអ្នកមានអាយុវែងចូលមានដល់អ្នកសតវាសជីវេនសមង្គិកោហន្តសម្បទាសូមឲ្យអ្នកជាបុគ្គលមានសេចក្តីសមប្រកបដោយកិរិយារស់នៅអស់រយនៃឆ្នាំសពសពកាលអាកាសបាបតវណភូមិកង្គាមហាសមុទ្រធាអារកកកាទេវតាទេវតាទាំងឡាយជាអ្នករសាដោយយកចន្ទុងដាដែលឋាននៅក្នុងអាកាសបរពតបណ្ណាស្ថានភូមិឋាននិងទន្លេនិងមហាសមុទ្រសទ្យាតមហេអនុរាខន្តោចុបៃបៃរសានៅអ្នកទាំងឡាយសពសំកាភាហុងសហសមៈភិនិមិតតសាវុធន្តង្គ្រេមេខលាំងឧទិតខរសសនមិរង្គធានាពិធម្មវិធិនិយចិតវាមុនន្តោតន្តេជាសាភវតុតេជាយមង្គលានិព្រះមនន្តលោកាចារ្យចាញ់ក្រុងមាចិត្តមហានិមន្តមួយ
ពងកន្សត្រាវុធនានិជាក្រេមខលជាកញ្ចនិទុបាសធាប្រំដោយមានសេនាពលឹកលន់កងសានជាណៃធម្មវិធិទានបារមីជាប្រធានក្រងមាចាញ់ត្រងញៀនប្រណំកាយថ្វាយវន្តារិជាយមង្គលជុំមានដល់អ្នករាល់គ្នាហើយតែជាជ័យជាប្រជាមាក្រណោអង្គមារិយទេរកម្មពិយោចិត្តសម្បរន្តំខរំបណាលកកម្មកម្មថាទយាខੰខន្តៃសត្យានតវិធិនិចិត្តវាមនន្តតន្តេចសាភវតតេចយមង្គលានិព្រះមនន្តពនិយកាមចាញ់អលវិយាខខរងរោមន្តំនៅក្នុងខន្តៃគុណសាចារោតដរិយត្រៃព្រះចិនស្រីត្រង់យន្តនីក្រៃលែងក្រងមេរៀក្នុងបន្ធំសម្ពោធិដោយព្រះពិធីញៀនត្រង់ទុំមានដោយខន្តៃញាំងចិនអសរិឲ្យបងជួយចៅវន្តារិជាយមង្គលជុំមានដល់អ្នករាល់គ្នាដោយតែជាជ័យយាព្រះឆាអលវិយាអង្គនៅឡាគិរង្គជាវរង្គអតិមន្តពុទ្ធង្គាវៈគិចាកម្មសន័យវសតិរណន្តំមេត្តំពុសេកវិធិនីចិត្តវាមនន្តតន្តេចសាភវតុតេចយមង្គលានិព្រះមនន្តពញ្ចនស្រីចាញ់តម្រៃឈ្មោះណាឡាគិរីវរកិជាដហានខ្លាចចុប្រេងប្រេងសាហៅឆែឆែក្រៃដូចលឹងប្រេងឆែកំតិញមិនដោយចក្រំពេញខ្លាំងដោយកម្មអាសន័យដោយប្រាំពិធីសាមស្រេចទឹកអមគឺបារមីមេត្តាព្រះចិនស្រីតម្រៃឲ្យជាថ្លារីជាយមង្គលជុំមានដល់អ្នករាល់គ្នាដោយតែជាជ័យយាព្រះឆានាលគិរីអង្ខន្តខាកម្មតិហានធសតិរណន្តំទេវន្តិយោចិនបដ្ឋង្គុលិមិលវន្តំអតិភិសង្កតមនោចិត្តវាមុនន្តតន្តេចសាភវតតេចយមង្គលានិព្រះមនន្តពលោកត្រៃមានព្រះតេធ្វើបាយទៅហាចាញ់ចោអង្គុលិមិមានកំរងគំរាមដៃនៃមនោដែលគាត់កានមកដុតចានជាមិលៃអង្គអាចកំណាចក្រៃដ៏មានដៃស្ទាត់ប្រហាកាន់ដាវមាក្រវេដេញព្រះមនីសាស្តាចាចចំងាយផ្លូវកន្តាកណ្ដាលព្រៃបិយោជនារីជាយមង្គលជុំមានដល់អ្នករាល់គ្នាដោយតែជាជ័យយាព្រះឆាអង្គុលីមាកាន់ផានកាន់ធម្មចរង្គវិកាភណីយាចិញ្ចាយតនធម្មចនាំងចនកាយមៃជេសន្តិនសោមវិធិនាចិត្តវាមុនន្តតន្តេចសាភវតតេជាយមង្គលានិព្រះមុនន្តមានព្រះភាពចិនទ្រុទ្ធានិងចិញ្ចាអំពើ
ាស្រីមានគួចចចាលពួយកឈើធ្វើជាកូនពុតពួខ្លួនពួនត្រគួតព្រះពួនឆ្នាកាលនោះដោយសមាជពិធីរំងាពីចាន់ដៀលនេះកណ្ដាលជូនប្រស្រីចេញចាចេញបារមីទេសច្ចាំងវេសាធ្យារីជាយមាំងគួចមានដល់អ្នករាល់គ្នាដោយតែជាជាយាព្រះសាស្ត្រាចារ្យចេញចាសច្ចាំងវិហាយមតិសច្ចកវាទកេតំវិទាភិរោបេតមេនាំងអតិអន្តភូតំបញ្ញាបតិបច្ចលិតោចិត្តវាមុនិនតតន្តេចសាភវតុតេជាយមាំងកលៀននិព្រមនិនបញ្ញាប្រាយរងឫស្ងាយដោយបញ្ញាចាញ់សច្ចកាជានិក្រមកាលពុទ្ធវិន័យអានជាសិលាបងពិសត្រង់តាមគួបចៃសរសាខ្លួនឯងក្រៃលើកំពស់ដោយដងទងបង្កើតមងងិនដោយពលអានពីទៀងត្រង់ព្រះទ្រង់កំចាត់បងដែលប្រទីបគឺបញ្ញារីជាយមាំងគួចមានដល់អ្នករាល់គ្នាដោយតែជាជាយាប្រសច្ចាកនិក្រណន្តបណន្តដែលពុជកាំងវិពុទ្ធាំងមហាទាំងបតតេនថេរពុជកេនតមាបយន្តោអត្ថោបតេសវិធិនាចិត្តវាមុនិនតោតន្តេចសាភវតុតេចយមាំងកលៀនិព្រះមនិនពិនត្រងញាណញាំងមកលៀនមានអំណាចឲ្យថ្លែងជានាគរាជទៅទុមានជភុជជនវណ្ណន្តបណន្តចិត្តមហានរងរាធិរងតែនថេកៃត្រនងចងចាញ់ដោយពិធីធានគឺអាយឧបាទេរពិសាដល់មកលៀនរត្នាអន្តរធានអចិញ្ចាញ់ដូចជាស្តារីជាយមាំងគួរជមិនបានអ្នករាល់គ្នាដោយតែពិជាយាព្រះភិក្ខុវាជាអ្នកអង្គតគាហតេតភុជកេនសុត្តថាហានថាំងប្រមាំងវិសោធិជុតិមាតិបកាពិធាណាំញាណាកតេនវិធានាចិត្តវាមនន្តតន្តេចសាភវតុតេជាយមាំងកលៀននិព្រមនិនពិនកោដំចង្ហាប្រងធម្មាការសំគាល់ថាអាត្មារងរឿងដោយគុណបរិសុទ្ធដៃកាន់អសេរពើគឺចិត្តត្រូវដំមន់កាន់ខោផ្លូវសម្ពុតមិនលើកលាក់លះបង់ប្រាណរងឈ្នះដោយពីធីអសត្វេសិសម្រាមសំត្រូវគ្រប់សន្តានគឺព្រះញាណប្រទេសនារីជាយមាំងគល់ជមានដល់អ្នករាល់គ្នាដោយតែជាជាយាជាព្រមាអត់មានมองអេតាពេពងទៅជាយមាំងកលអាភិគាថាយោវិជ្ជនាទិនតិនេសរតេមតន្តិហេតវានណេកវិវិធាននៃចបាទិវានិមកខាងសខាងអធិកមៃយនរោសបញ្ញាយោនរោជនឯណាបបញ្ញាប្រក្តីខ្ជាអូសាសង្ទានសាសរំលងព្រះធម៌ថ្លៃគាថា8បាននេះកំណត់ឈ្មោះពុទ្ធជ័យខំសតសបសាប់ថ្ងៃកម្មិងគលជានិរន្តរ សានរោ
រិជនណោះបានរំដោះរោគអាសន្នឧបទ្រពអណេកលន់មានប្រការផ្សេងផ្សេងផងនឹងដល់ធោះសែមខានគឺនៅពីងសកលឡងលែងតងទាំង4កងដោយពុទ្ធជេរាំងគល